ប្រទេសកូរ៉េខាងត្បូងយើងឃើញថារដ្ឋាភិបាលរបស់ប្រទេសមួយនេះក្រុងបន្ថែមម៉ោងធ្វើការរបស់បុគ្គលិករបស់ខ្លួននឹងចំនួន17ម៉ោងបន្ថែមទៀតពីលើម៉ោងបច្ចុប្បន្នពលគឺបន្ថែមពី52ម៉ោងនៅក្នុងមួយសប្តាហ៍ឲ្យឡើងទៅដល់69ម៉ោងនៅក្នុងមួយសប្តាហ៍ក្នុងន័យនេះច្បាប់ម៉ោងការងារថ្មីនឹងកំណត់ឲ្យប្រជាជនអាចមានលទ្ធភាពធ្វើការថែមម៉ោងរហូតដល់ទៅ29ម៉ោងនៅក្នុងមួយសប្តាហ៍ដែលជាការសម្រេចចិត្តរបស់ខ្លួននោះទេមិនមែនជាកាតព្វកិច្ចឡើយធ្វើការច្រើនម៉ោងក្នុងមួយសប្តាហ៍មែនក៏ប៉ុន្តែច្បាប់ថ្មីនេះនឹងអនុញ្ញាតឲ្យបុគ្គលិកដែលបំពេញទៅតាមម៉ោងការងារគ្រប់ចំនួនរបស់ខ្លួនដែលអាចធ្វើបានហើយនោះអាចឈប់សម្រាករយៈពេលយូរនៅក្រោយនៅពេលក្រោយវិញបានជាថ្នូរនឹងការធ្វើការងារថែមម៉ោងនេះរដ្ឋាភិបាលសង្ឃឹមថាផែនការថ្មីនេះអាចនឹងលើកកម្ពស់ផលិតភាពការងារនិងបង្កើនប្រាក់ចំណូលសម្រាប់គ្រួសារប្រជាពលរដ្ឋផងដែរនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters ហើយក្រុមការងារ Cambonomist នឹងលម្អិតជូនលើរឿងរ៉ាវមួយនេះដូចតទៅច្បាប់ការងារចាស់នៅកូរ៉េខាងត្បូងបានចែងថាប្រជាជនមានម៉ោងការងារគោល40ម៉ោងក្នុងមួយសប្តាហ៍និងអាចធ្វើការថែមម៉ោងយ៉ាងច្រើន12ម៉ោងប៉ុណ្ណោះក្នុងមួយសប្តាហ៍ប៉ុន្តែរដ្ឋបាលក្រុងសេអ៊ូលក្រោមការដឹកនាំរបស់លោកយុនសុកយុលចង់ឲ្យប្រជាពលរដ្ឋធ្វើការឲ្យបាន69ម៉ោងក្នុងមួយសប្តាហ៍ក្នុងនោះម៉ោងការងារគោល40ម៉ោងក្នុងមួយសប្តាហ៍និងការងារថែមម៉ោងចំនួន29ម៉ោងទៀតការធ្វើបែបនេះនឹងជួយលើកកម្ពស់ការលូតលាស់របស់ប្រជាជននិងផលិតភាពក្នុងគ្រួសារផងដែរព្រោះម៉ោងការងារបន្ថែមនឹងត្រូវសងឲ្យបុគ្គលិកគ្រប់រូបវិញជាម៉ោងឈប់សម្រាកនៅពេលពួកគេត្រូវការដូចជាការវិសមការរយៈពេលវែងជាដើមហើយវានឹងផ្ដល់ភាពបត់បែនបន្ថែមទៀតក្នុងទីផ្សារការងារនៅប្រទេសកូរ៉េខាងត្បូងរដ្ឋាភិបាលកូរ៉េខាងត្បូងនិយាយថាផែនការថ្មីនេះនឹងត្រូវប្រកាសនៅខែកុម្ភៈច្បាប់ធ្វើការថ្មីនេះទៀតសោតមានលក្ខណៈបត់បែនបានតាមការប្រងព្រៀងគ្នាក្នុងក្រុមហ៊ុនរវាងនយោជកនិងកម្មករថាតើត្រូវរាប់ម៉ោងបន្ថែមជាសប្តាហ៍ជាខែជាត្រីមាសឬជាឆ្នាំជាដើមមន្ត្រីជំនាញបន្ថែមថានៅក្នុងផែនការថ្មីនេះអាចលើកទឹកចិត្តឲ្យពួកគេមានគ្រួសារនិងបង្កើតអត្រាមានកូនដោយសារអត្រាមានកូននៅប្រទេសកូរ៉េខាងត្បូងត្រូវបានព្យាករថានឹងឈានដល់កម្រិតទាបបំផុត 0.7% នៅក្នុងឆ្នាំ2024តំណែងរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងបង្ហាញថាប្រទេសកូរ៉េខាងត្បូងមានអត្រាមានកូនទាបបំផុតក្នុងពិភពលោកខណៈដែលចំនួនប្រជាជនដែលមានវ័យចំណាស់កាន់តែកើនឡើងចំនួនប្រជាជនដែលស្ថិតនៅក្នុងអាយុធ្វើការបានកើនឡើងដល់ទៅ38លាននាក់ក្នុងឆ្នាំ2019ហើយត្រូវបានកំណត់ថានឹងធ្លាក់ចុះជាង9លាននាក់នៅក្នុងឆ្នាំ2040សូមជម្រាបថាប្រជាជនកូរ៉េខាងត្បូងជាង 18% ធ្វើការច្រើនជាង50ម៉ោងក្នុងមួយសប្តាហ៍ដែលតំណែងនេះធ្វើឲ្យកូរ៉េខាងត្បូងជាប្រទេសលំដាប់ខ្ពស់បំផុតទី5ដែលមានម៉ោងធ្វើការងារច្រើនជាងគេពលគឺឈរនៅបន្ទាប់ពីប្រទេសទួរគីប្រទេសមិចសិចប្រទេសកូឡុំប៊ីនិងប្រទេសអូស្ការីកានេះបើតាមរបាយការណ៍អង្គការសម្រាប់កិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចចេញផ្សាយកាលពីឆ្នាំ2021